សមត្ថកិច្ចចម្រុះរាប់រយនាក់ដែលមាននគរបាល PM និងទាហានដែលប្រដាប់ដោយកំភ្លើងវែងនិងខ្លីនៅថ្ងៃសៅរ៍នេះបានបិទផ្លូវឆ្លងកាត់ចូលទៅព្រំដែនប៉ោយប៉ែតខេត្តបន្ទាយមានជ័យអស់រយៈពេលប្រមាណ10ម៉ោងផ្លូវត្រូវបានបិទទាំងស្រុងនៅម៉ោងប្រមាណ6ព្រឹកថ្ងៃសៅរ៍នេះដោយអាជ្ញាធរមិនបានជូនដំណឹងដល់ពលរដ្ឋមុននោះទេពីដំបូងឡើយការធ្វើដំណើរឆ្លងកាត់ត្រូវបានបិទទាំងស្រុងនៅពេលព្រឹកបន្ទាប់មកសមត្ថកិច្ចបានប្រកាសប្រាប់ទៅពលរដ្ឋដែលឈររង់ចាំនៅតាមបណ្ដោយផ្លូវជាតិលេខ5ថាកម្មករដែលធ្វើការនៅកាស៊ីណូនិងជនបរទេសដែលឆ្លងកាត់ទៅប្រទេសថៃត្រូវបានអនុញ្ញាតឲ្យចូលចិត្តដល់ពេលមកមិនបានបើកឲ្យវិញអញ្ចឹងកូនអត់ដឹងដែរប៉ុន្តែពលរដ្ឋខ្មែរដែលត្រូវឆ្លងកាត់និងចូលទៅរកស៊ីនៅផ្សាររំក្លឿប្រទេសថៃមិនត្រូវបានអនុញ្ញាតឲ្យចូលនោះទេការរឹតបន្តឹងសន្តិសុខនេះធ្វើឡើងក្នុងគ្រាដែលលោកសំរងស៊ីមេដឹកនាំគណៈបកសម្ពុជាតិដែលត្រូវបានតុលាការកំពូលរំលាយចោលមានគម្រោងវិលត្រឡប់មកកម្ពុជាវិញតាមច្រកព្រំដែនប៉ោយប៉ែតនៅថ្ងៃសៅរ៍នេះលោកអំសំអាតមន្ត្រីជាន់ខ្ពស់របស់អង្គការ Liga do ដែលបានតាមដានការបិទផ្លូវនេះបានថ្លែងថាមិនមានការតវ៉ាឬការប្រមូលផ្ដុំអ្វីនោះទេលោកអំពាវនាវឲ្យមានការបើកច្រកព្រំដែនវិញដើម្បីកុំឲ្យពលរដ្ឋខាតបង់ចំណូលដែលពួកគេត្រូវរកបានជាប្រចាំថ្ងៃខ្ញុំមើលទៅទិដ្ឋភាពទៅលើប្រជាពលរដ្ឋទៅជាមិនមានអ្វីទេដូចជាស្ងាត់តែប៉ុន្តែអ្វីដែលនៅនឹងច្រកតតែម្ដងគឺកងកម្លាំងពីច្រើច្រើនគឺកងកម្លាំងប្រដាប់អាវុធទេចំណែកប្រជាពលរដ្ឋទៅមកវិញពលរដ្ឋត្រូវបានឃាត់មិនឲ្យធ្វើដំណើរទៅប្រទេសថៃទេចុះបងមានជាសំណងពរមិនបើមើលតែស្ថានភាពវាអត់អីខ្ញុំគាត់តែយើងមើលទៅស្ថានភាពនេះបើវាហាក់បីដូចជាមិនមានអ្វីដែលកើតឡើងទាំងនៅខាងប្រទេសថៃទាំងនៅខាងកម្ពុជាអញ្ចឹងខ្ញុំគិតថាដោយបងប្អូនយើងដែលគាត់ទៅប្រកបរបរមុខរបរឬក៏ទៅធ្វើជាកម្មករទីគួរតែអនុញ្ញាតឲ្យគាត់ធ្វើដំណើរជាធម្មតាទៅដើម្បីកុំឲ្យខាតបង់នៃសេដ្ឋកិច្ចរបស់គាត់ឬក៏ដូចកម្មករមិនបានទៅធ្វើការឲ្យគេគាត់អាចនឹងគេកាត់ប្រាក់ខែឬក៏ធ្វើការស្ដីបន្ទោសជាដើមពលរដ្ឋដែលលក់ដូរនិងបំពេញការងារនៅព្រំដែនបានត្អូញត្អែរអំពីការមិនបានរកស៊ីនិងធ្វើការរបស់ពួកគេការបិទច្រកព្រំដែននេះបានធ្វើឲ្យប៉ះពាល់ការរកស៊ីរបស់ពលរដ្ឋរាប់រយនាក់ក្រោយបិទផ្លូវនិងរឹតបន្តឹងអស់ប្រមាណ10ម៉ោងសមត្ថកិច្ចបានបើកផ្លូវឲ្យដំណើរការជាធម្មតាវិញនៅម៉ោងប្រមាណ4រសៀលថ្ងៃសៅរ៍នេះរហូតមកដល់ពេលនេះមិនទាន់ដឹងថាតើនឹងមានការបិទផ្លូវវិញនៅថ្ងៃបន្តបន្ទាប់យ៉ាងណានោះទេគណៈសមត្ថកិច្ចនៅបន្តការយាមកាមនៅតំបន់ព្រំដែនប៉ោយប៉ែតដដែលរាយការណ៍ពីតំបន់ព្រំដែនប៉ោយប៉ែតខេត្តបន្ទាយមានជ័យខ្ញុំសុននរិន VOA